Hello សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះពិតជាសោកសៅខ្លាំងមែនតើគឺផ្សេងរបស់ខ្ញុំគឺមិញហ្នឹងគឺឆ្កែបានខំអស់មួយបាត់ហើយបងប្អូនទាំងអស់គ្នាអើយខ្ញុំពិតជាធុញខ្លាំងមែនតើហ្មងផ្សេងពេលព្រឹកខ្ញុំប្រឡែងវានៅលើដើមជាខប់ហើយអាពេលខ្ញុំជិះម៉ូតូទៅទិញអីហូបហ្នឹងបងប្អូនអើយពេលជិះទៅវាទៅតាមដល់ពេលវាទៅដល់ពេលវាហើរទៅតាមទៅមិនដឹងថាវាហើរមិនវាធ្លាក់ព្រោះរដងអីវាអត់ហើរទេវាអត់ដើរទៅតាមខ្ញុំទេតែថ្ងៃហ្នឹងខ្ញុំហៅវាដែរវាអត់មកហើយខ្ញុំថាអត់អីនេះខ្ញុំទិញអីមួយផ្លែដល់ពេលមកវិញឆ្កែពងកេស៊ីបងអូនងាប់អស់មួយបាទផ្សេកញីបងអូននៅសល់ឈ្មោលនេះនៅសល់ឈ្មោលទេហើយផ្សេងហ្នឹងខ្ញុំចិញ្ចឹមយូរខែយូរឆ្នាំណារកបងអូនរកបានប៉ុណ្ណឹងប្រហែលខែ3 4ខែរកបានប៉ុណ្ណឹងហើយឥឡូវទៅញីបាទងាប់ញីទៅហើយនៅសល់តែឈ្មោលទេអើយខ្ញុំណា ដល់នេះយ៉ាងដែរនេះជីវ័ននេះអាបយនេះអាជីវ័នទៅបាត់ហើយហើយនេះនៅសល់តែអាហ្នឹងឯងនៅសល់តែមួយនេះទេចប់ហើយខ្ញុំដឹងធ្វើម៉េចទេបើវាទៅបាត់ហើយបើបើឆ្កែវាខំបាត់ហើយបងអូនអើយខ្ញុំថាថតនិយាយប្រាប់បងអូនដល់គ្នាថាខ្ញុំទុកប្រកាសទេមកគូនឹងអីហ្នឹងខ្ញុំអត់លក់អត់អីទេក៏ប៉ុន្តែឥឡូវមានទេថតតែមួយឆ្កែកកេឡើងអស់ខ្ញុំខំមកដល់ ខំដល់ឃើញឆ្កែកគេខ្ញុំអត់ដឹងធ្វើម៉េចទេបងអូនខ្ញុំរត់ទៅរើផ្សេងបានត្រឹមតែមើលបានត្រឹមតែអីហ្នឹងតែឥឡូវវាទៅបាត់ហើយអត់ដឹងធ្វើម៉េចទេឆ្កែហ្នឹងវាអត់ដែរអញ្ចឹងទេឆ្កែហ្នឹងតែគាត់វាទៅកូនហើយបងអូននឹងគ្នាដល់ពេលអញ្ចឹងធ្វើខ្ញុំអត់ដឹងថាវាឈួតអីវាឥឡូវវាដើរហាត់ហាត់ទៀតជាមួយខ្ញុំខ្ញុំខឹងឆ្កែនឹងខ្លាំងមែនទែនហ្មងអើយឥឡូវនេះសល់តែមួយហ្នឹងឯងបងអូនចប់បាត់ហើយចប់ហើយគ្មានថ្ងៃណាបានប្រកាសបានអីទេខ្ញុំ ហើយសាំមែនណាអាពងតាអញ្ចឹងផងឥឡូវមកនិយាយទៀតពិបាកងូនណានៅសល់តែមួយខ្ញុំអាណិតទៅវាសល់តែមួយហ្នឹងបើបានពីរទៅខំបានលេងបានអីឥឡូវនៅសល់តែមួយលេងស្អីគេវាដើរស្អីជាមួយពីណាគេពីរួមទៅខ្ញុំចិញ្ចឹមសត្វសានេះដឹងអាម៉េចអាម៉ាទេសាច់របស់ខ្ញុំករិនឈីហ្នឹងគូអញ្ចឹងនៅនៅឈឺតែមួយផ្លែតគូទៅឥណ្ឌាបាត់ហើយឥឡូវមកអានេះមួយទៀតហើយដល់ពេលផ្សេងហុងកុងវិញពងហើយក៏អត់ក្រាបអត់អីទៀតអើយខ្ញុំខ្ជិលខ្ញុំដល់ដល់ពេលអញ្ចឹងខ្ញុំខ្ជិលមែនតើនោះពងហើយអីអីក៏អត់ក្រាបអត់អីខ្ញុំឡើងចង់ចិញ្ចឹមហើយនេះតែព្រៀបងោព្រៀបអីគេយកហើយអត់បានផ្ញើឲ្យគេថ្ងៃហ្នឹងទេដល់ស្អែកដល់ពេលគេថាស្អែកគេអត់បាននៅផ្ទះទេគេអត់បាននៅផ្ទះទេគេមកពេញដល់ពេលអញ្ចឹងឥឡូវថាខ្ជិលបើគេអត់បានយកអត់ដែរអត់អត់ខ្ញុំខ្ជិលខ្លាំងហ្មងហើយឆ្កែកគេខ្ញុំយកទៅកប់អត់ដែរបងប្អូនតាគ្នាយកទៅកប់អត់ដែរនេះសល់តែមួយហ្នឹងឯងហើយធុញមានប៉ុណ្ណឹងទេបងប្អូនតាគ្នាbye bye.